រយៈពេលប្រហែលថ្ងៃមុននេះគឺខ្ញុំបានចេញវីដេអូនោះទេដោយតែគ្នាយើងបានស្ដាប់អញ្ចឹងគឺសម្លេងរបស់ខ្ញុំវាពិតជាស្អកខ្លាំងមែនទែននៅក្នុងថ្ងៃនេះយើងនឹងនិយាយអំពីតកូលអមតៈនៅក្នុងខ្សែរឿងគុជអមតៈធានីខ្ញុំជឿថាគ្នាយើងប្រកាសជាបានលើក៏ដូចជាតកូលអមតៈបោះបង់ចោលលេងអញ្ចឹងទៅរបស់យុនកស៊ីចំពោះតកូលអមតៈដែលខ្ញុំលើកឡើងនេះមិនមែនជាពពួកអមតៈកាលពីសម័យបុរាណអីនោះទេគ្នាយើងក៏បានឃើញជាមួយតកូលអមតៈមួយនឹងផងដែរគឺស្ថិតក្នុងភាគ7ឬក៏ភាគ8អីអញ្ចឹងទៅដែលតកូលអមតៈទាំងអស់ហ្នឹងគឺរស់នៅក្នុងដីគឺក្នុងភពស៊ូសកូនឹងឯងចំពោះគ្នាយើងដែលចង់ចូលមើលការសម្រាយរឿងក៏ដូចជារឿង Hanley Suching Valin អីជាដើមគ្នាយើងអាចតំណែងមកខ្ញុំបានតាមជា link ដែលខ្ញុំដាក់នៅក្នុង comment ខាងក្រោមចំពោះគ្នាយើងដែលនៅក្នុង TikTok គ្នាយើងអាចចូល profile របស់ខ្ញុំបាននៅឃើញ link ខាងក្រោមហ្នឹងហើយចំពោះតម្លៃរបស់វាត្រឹមតែ 5,000 រៀលនៅក្នុងមួយខែតែប៉ុណ្ណោះតកូលអមតៈទាំងអស់ហ្នឹងគឺបានបែងចែកចេញជាពីរទី1គឺជាតកូលអមតៈបោះបង់ចោលទី2គឺជាតកូលអមតៈដែលត្រូវបានជ្រើសរើសចំពោះតកូលអមតៈដែលនៅក្នុងភពស៊ូសកូនេះគឺជាតកូលអមតៈបោះបង់ចោលកាលពីសម័យបុរាណតកូលអមតៈទាំងអស់ហ្នឹងគឺជាតកូលមហាអំណាចដ៏ធំមួយផងដែរតកូលមួយនេះគឺមានសមត្ថភាពប្រហាក់ប្រហែលជាមួយនឹងពពួកអមតៈកាលពីសម័យបុរាណដូចគ្នាកាលពីសម័យបុរាណតកូលមួយនេះក៏មានសង្គ្រាមជាមួយពពួកអមតៈផងដែរទោះបីជាយ៉ាងណាក៏ដោយនៅក្នុងសង្គ្រាមមួយនេះគឺពពួកអមតៈជាអ្នកឈ្នះនៅពេលដែលពួកគេបានយកឈ្នះទៅកាន់តកូលអមតៈហ្នឹងហើយពួកអមតៈហ្នឹងក៏បានដាក់ជាមួយនឹងត្រែមួយដែលមានសញ្ញាដូចជាស្លឹកឈើអញ្ចឹងទៅលើរូបរាងកាយរបស់ពួកគេចំពោះនិមិត្តសញ្ញាមួយនេះគឺជានិមិត្តសញ្ញាទេសកលរបស់ពពួកអមតៈនិមិត្តសញ្ញាមួយនេះមិនមែនជានិមិត្តសញ្ញាធម្មតានោះទេក៏ដោយសារតែនិមិត្តសញ្ញាឬក៏ស្នាមសាក់មួយហ្នឹងគឺវាអាចបន្តពូជរហូតដល់ចំនួនក្រោយទៀតបានស្នាមសាក់ឬក៏និមិត្តសញ្ញាត្រាទេសកលដែលពពួកអមតៈបានដាក់ទៅលើរាងកាយរបស់គេនេះគឺវាមានសភាពស្មុគស្មាញខ្លាំងមែនទែនគឺមិនអាចយល់បានឡើយស្នាមសាក់ឬក៏និមិត្តសញ្ញាត្រាទេសកលនេះគឺវាមានលក្ខណៈពិសេសមួយគឺវាអាចបន្តចំនួនពីមួយចំនួនទៅមួយចំនួនទៀតបានឲ្យតែពួកគេជាប់ខ្សែឈាមជាមួយតកូលអមតៈនៅពេលដែលកូនចៅរបស់គេបានកើតមកភ្លាមគឺមានជាមួយនិមិត្តសញ្ញាត្រាទេសកលភ្លាមនៅលើក្បាលរបស់ពួកគេវាមានន័យថាស្នាមសាក់ឬក៏និមិត្តសញ្ញាត្រាទេសកលមួយនេះវានៅតែបន្តរហូតដល់កូនចៅរបស់ពួកគេពេញមួយជីវិតតែម្ដងមួយពូជពស់របស់គេនៅតែជាប់ជាមួយស្នាមសាក់នឹងជារៀងរហូតទោះបីជាពួកគេមានទេពកោសល្យវឹកហាត់ដល់កម្រិតមួយណាក៏ដោយខ្ពស់យ៉ាងណាក៏ដោយក៏ស្នាមសាក់ទេសកលមួយនេះនៅតែបន្តមានទៅលើរូបរាងកាយរបស់គេដដែលចំពោះត្រាទេសកលឬក៏ស្នាមសាក់នៅលើរាងកាយរបស់គេនឹងគឺវាមានជាមួយថាមពលរបស់ពពួកអមតៈនៅពេលដែលពួកគេបានជួបជាមួយពពួកអមតៈកាលពីសម័យបុរាណនៅពេលនោះរាងកាយរបស់គេគឺមិនអាចគ្រប់គ្រងបានបន្តទៀតនោះទេជើងរបស់គេត្រូវតែលុតជង្គង់ចំណែកក្បាលរបស់គេនឹងទៅតែក្រាបជាមួយនឹងដីទោះបីជាពួកគេមិនចង់ក៏ដោយប៉ុន្តែស្នាមសាក់មួយនឹងជាអ្នកបង្ខំទៅកាន់រាងកាយរបស់គេទោះបីជាគេខំប្រឹងប៉ុណ្ណាក៏ដោយក៏សម្ពាធចេញពីស្នាមសាក់មួយនឹងនៅតែបន្តគេលុតជង្គង់នៅអោនក្បាលហើយនេះគឺជាឥទ្ធិពលចេញមកពីស្នាមសាក់ត្រាទេសកលរបស់ពពួកអមតៈដែលបានដាក់ទៅលើរូបរាងកាយរបស់គេនៅចន្លោះចិញ្ចើមចំពោះត្រាឬក៏ស្នាមសាក់ទេសកលមួយនេះគឺជាស្នាមសាក់ដ៏អស្ចារ្យបំផុតហើយកាលពីសម័យបុរាណអ្នកវឹកហាត់រលមអីគឺវាមិនអាចដោះស្រាយបាននោះទេជាមួយស្នាមសាក់មួយនេះបើសិនជាពួកគេចង់លុបបំបាត់ជាមួយស្នាមសាក់ទាំងអស់នេះចេញពីរាងកាយរបស់គេនោះគឺវាមិនអាចទៅរួចនោះទេមានតែពពួកអមតៈកាលពីសម័យបុរាណតែប៉ុណ្ណោះទើបអាចដោះជាមួយស្នាមសាក់មួយនេះទោះបីជាយ៉ាងណាក៏ដោយគឺវាមិនអាចទៅរួចនោះទេដែលឲ្យពពួកអមតៈកាលពីសម័យបុរាណគឺដោះជាមួយស្នាមសាក់ដែលជាត្រាទេសកលនៅលើរាងកាយរបស់ពួកគេតាំងពីសម័យបុរាណមកម្លេះគឺពពួកអមតៈនេះគឺខ្លាយទៅជាម្ចាស់របស់ពួកគេទៅហើយវាគ្មានផ្លូវដែលអាចធ្វើឲ្យពពួកអមតៈដោះជាមួយនឹងក្បួនត្រាឬក៏ជាស្នាមសាក់ទេសកលនៅលើរាងកាយរបស់ពួកគេចេញបានឡើយបើយើងនិយាយទៅតកូលអមតៈនឹងវាគ្រាន់តែជារបស់របរឬក៏ជាសត្វល្អិតតូចមួយតែប៉ុណ្ណោះនៅក្នុងភ្នែករបស់ពពួកអមតៈទោះបីជាពួកគេស្លាប់ឬក៏វេទនាយ៉ាងណាក៏ដោយក៏នៅក្នុងខ្សែភ្នែករបស់ពពួកអមតៈក៏មើលវាមិនឃើញផងដែរក៏ដោយសារតែពពួកអមតៈតែចាត់ទុកថាតកូលរបស់ពួកគេគឺជាតកូលថោកទាបបំផុតហើយទោះបីជាវេទនាឬក៏ងាប់មិនក៏ដោយក៏វាមិនមានតម្លៃនៅក្នុងខ្សែភ្នែករបស់ពពួកអមតៈផងដែរជាធម្មតាគឺពពួកអមតៈទាំងអស់ហ្នឹងតែងតែប្រើប្រាស់ជីវិតពួកគេធ្វើជាការលេងសើចឬក៏ការចម្រាញ់ជាមួយថាមពលអីផ្សេងៗចឹងទៅជាធម្មតាគឺពពួកអមតៈតែងតែយកជីវិតរបស់តកូលអមតៈដែលជាប់ត្រានិមិត្តសញ្ញាត្រាទេសកលហ្នឹងទៅលេងសើចឬក៏សម្លាប់គេដើម្បីតែស្រូបយកជាមួយព្រលឹងអីចឹងទៅមិនតែប៉ុណ្្នឹងទេវាហាក់ដូចជាពួកទេសកលទាំងអស់ហ្នឹងវាហាក់ដូចជាចំណីរបស់សត្វចិញ្ចឹមរបស់ពពួកអមតៈអញ្ចឹងពេលខ្លះគឺពួកអមតៈគឺបានយកជាមួយនឹងព្រលឹងទេសកលឬក៏ជីវិតរបស់ពួកគេចម្រាញ់អាវុធអីផ្សេងៗជាដើមប៉ុន្តែគឺពពួកអមតៈទាំងអស់ហ្នឹងគឺមិនបានផ្ដាច់ពូជទៅកាន់គេនោះទេគោលបំណងរបស់ពួកគេគឺចង់ឲ្យបន្តពីមួយជំនាន់ទៅមួយជំនាន់ធ្វើជាអាហារបំពន់សម្រាប់ពពួកអមតៈឬក៏ចម្រាញ់អាវុធអីជាដើមបើសិនជាយើងស្ដាប់មើលទៅវាហាក់ដូចជាខុសខើអ្នកគ្នាគឺប្រើប្រាស់ជាមួយនឹងជីវិតរបស់មនុស្សអញ្ចឹងធ្វើជាចំណីអាហាររបស់សត្វចិញ្ចឹមឬក៏ព្រលឹងបិសាចរបស់ពួកគេបើសិនជាយើងស្ដាប់មើលទៅវាហាក់ដូចជាខុសខើខ្លាំងមែនទែនគឺពពួកអមតៈទាំងអស់ហ្នឹងប៉ុន្តែយើងគួរតែដឹងថាជីវិតទេសកលនៅក្នុងដៃរបស់ពួកគេនេះវាហាក់ដូចជាមិនមានតម្លៃសូម្បីតែបន្តិចតែម្ដងនិយាយទៅគឺខ្ញុំពិបាកបញ្យល់ប្រាប់អ្នកគ្នាខ្លាំងមែនទែនក៏ដោយសារតែតកូលអមតៈដែលនៅលើទឹកដីស៊ូស៊ូគូឬក៏ទៅលើទឹកដីផ្សេងៗនេះសុទ្ធតែជាទេសកលរបស់ពពួកអមតៈកាលពីសម័យបុរាណចំពោះគ្នាយើងដែលបានមើលរឿងផ្សេងៗអំពីទេសកលអីផ្សេងៗនេះគ្នាយើងប្រកាសជាបានដឹងថាជីវិតរ
របស់ទេសកលហាក់ដូចជាមិនមានតម្លៃនោះទេនៅក្នុងផ្នែករបស់ពពួកអមតៈពពួកទេសកលទាំងអស់នោះវាប្រៀបដូចជាសាច់ម្ដុំចឹងថាពពួកអមតៈត្រូវកាត់ឬក៏ត្រូវហាន់ពេលណាក៏បានដែរចំពោះតកូលអមតៈដូចដែលបាននិយាយប្រាប់ទៅកាន់គ្នាចឹងគឺវាមានពីរគឺជាតកូលអមតៈបោះបង់ចោលជាមួយនឹងតកូលអមតៈដែលបានជ្រើសរើសតកូលអមតៈទាំងអស់ហ្នឹងគឺវាមិនមែនមានតែមួយកន្លែងនោះទេអ្នកគ្នាវាស្ទើរតែមានគ្រប់ប្រព័ន្ធផ្កាយទាំង4ទៅហើយចំពោះកម្លាំងរបស់ពួកគេក៏វាមិនអន់ផងដែរមិនមែនមានត្រឹមតែកម្រិតទី7តែប្រព័ន្ធនោះទេកម្រិតលើសនឹងទៀតក៏វាមានផងដែរសូម្បីតែជំហានទី2ក៏វាមានថែមទៀតចំពោះតកូលអមតៈបោះបង់ចោលដែលនៅក្នុងភពស៊ូសគូហ្នឹងអ្នកគ្នាប្រកាសជាបានឃើញមនុស្សដែលខ្លាំងបំផុតត្រឹមតែស្លឹក9តែប៉ុណ្ណោះប៉ុន្តែវាមិនមែនមានន័យថាវាអស់តែត្រឹមហ្នឹងនោះទេអ្នកគ្នាវាអាចមានស្លឹក13ឬក៏14 15បន្តទៅមុខទៀតអីចឹងទៅចំពោះតកូលអមតៈបោះបង់ចោលនៅក្នុងភពស៊ូសគូវាហាក់ដូចជាសំណាងខ្លាំងមែនទែនវាហាក់ដូចជាពួកគេគឺមានសេរីភាពជាងតកូលអមតៈដែលត្រូវបានជ្រើសរើសទោះបីជាពួកគេមានសេរីភាពជាងតកូលអមតៈដែលត្រូវបានជ្រើសរើសពិតមែនទោះបីជាចំណាក៏ដោយពួកគេនៅតែជាទេសកលរបស់ពពួកអមតៈកាលពីសម័យបុរាណដដែលហើយមូលហេតុអីបានជាខ្ញុំនិយាយថាតកូលអមតៈបោះបង់ចោលគឺវាមានសំណាងជាតកូលអមតៈដែលត្រូវបានជ្រើសរើសដូច្នេះហើយយើងទៅស្វែងយល់អំពីតកូលអមតៈដែលត្រូវបានជ្រើសរើសម្ដងនៅពេលដែលវ៉ាលីនបានធ្វើដំណើរចាកចេញពីអាណាចក្រអមតៈផ្គាល់លាន់ដោយបំណែកនៃលំហមួយនឹងវ៉ាលីនក៏បានធ្លាក់ចូលទៅកាន់សត្វមួយចំពោះសត្វមួយនឹងគឺជាសត្វនរុឬក៏អ្នកហៅបានថា Nether Beast នៅពេលដែលវ៉ាលីនបានធ្វើដំណើរចូលទៅក្នុងពោះរបស់សត្វមួយនឹងវ៉ាលីនក៏បានជួបប្រទះជាមួយតកូលអមតៈផងដែរចំពោះតកូលអមតៈនឹងគឺជាតកូលអមតៈដែលត្រូវបានជ្រើសរើសទៅដោយពពួកអមតៈផ្ទាល់អ្វីដែលគួរឲ្យចាប់អារម្មណ៍អំពីពួកគេក៏ដោយសារតែស្នាមសាក់វាហាក់ដូចជាតកូលអមតៈបោះបង់ចោលអញ្ចឹងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយវាហាក់ដូចជាមានលក្ខណៈពិសេសជាងតកូលអមតៈបោះបង់ចោលតកូលអមតៈដែលយើងធ្លាប់ឃើញគឺមានត្រឹមតែស្លឹក10ឬក៏ស្លឹក9តែប៉ុណ្ណោះប៉ុន្តែតកូលអមតៈនៅក្នុងសត្វពស់នរុនេះគឺមានរហូតដល់ស្លឹក13ទោះបីជាពួកគេមានស្លឹកច្រើនបែបហ្នឹងក៏ដោយទោះបីជាយ៉ាងណាស្នាមសាក់នៅលើរូបរាងកាយរបស់គេប្រហែលដូចជាស្មុគស្មាញជាងតកូលអមតៈដែលត្រូវបានបោះបង់ចោលអ្វីដែលពិសេសជាងនឹងទៅទៀតគឺតកូលអមតៈដែលត្រូវបានជ្រើសរើសនៅក្នុងសត្វពស់នរុហ្នឹងគឺគោរពទៅកាន់ពពួកអមតៈខ្លាំងមែនទែនចំពោះត្រាទេសកលនៅលើរូបរាងកាយរបស់ពួកគេឬក៏នៅលើថ្ងាសរបស់ពួកគេវាមានលក្ខណៈពិសេសនិងខុសខើជាងពពួកអមតៈដែលត្រូវបានបោះបង់ចោលត្រាទេសកលនៅលើថ្ងាសរបស់ពួកគេនឹងទោះបីជាអមតៈមួយណាក៏ដោយក៏ពួកគេចាត់ទុកថាគឺជាម្ចាស់របស់ពួកគេដែរវាមានន័យថាម្នាក់ណាក៏ដោយឲ្យតែជាពពួកអមតៈសុទ្ធតែអាចយកពួកគេធ្វើជាអ្នកបម្រើឬក៏ជាទេសកលរបស់ពពួកអមតៈនឹងដោយសេរីតែម្ដងមិនថាចំនួនមុនឬក៏ចំនួនក្រោយទេឲ្យតែជាតកូលអមតៈដែលត្រូវបានជ្រើសរើសនៅពេលដែលពួកគេបានជួបជាមួយពួកអមតៈត្រាទេសកលដែលជាស្នាមសាក់នៅលើរាងកាយរបស់ពួកគេនឹងក៏បានបញ្ចេញជាមួយប្រសិទ្ធភាពគឺបានដាក់គំនាបទៅកាន់ពួកគេត្រូវតែលុបជង្គង់ក្បាលរបស់ពួកគេត្រូវតែអមភ្ជាប់ជាមួយនឹងដីចំពោះតកូលអមតៈដែលត្រូវបានជ្រើសរើសគឺវាមានសភាពវេទនាខ្លាំងមែនទែនអ្នកគ្នាគឺពពួកអមតៈគឺបានចិញ្ចឹមគេសម្រាប់ធ្វើជាចំណីរបស់សត្វអារ្យចំពោះបេសកកម្មរបស់តកូលអមតៈនឹងគឺជាការការពារទៅកាន់ឡអាត់កំបាំងជិញជ័យមួយម៉ាត់ទៅឡអាត់កំបាំងជិញនេះវាប្រៀបដូចជាកន្លែងបង្កើតសត្វបិសាចអញ្ចឹងនៅពេលដែលសត្វបិសាចចេញពីឡអាត់កំបាំងជិញតែងតែលេបទៅបាក់ទៅកាន់តកូលអមតៈដែលត្រូវបានជ្រើសរើសនឹងហើយគោលបំណងរបស់អមតៈដែលបានគ្រប់គ្រងទៅកាន់ពួកគេនឹងគឺចិញ្ចឹមពួកគេដើម្បីធ្វើជាចំណីរបស់សត្វបិសាចដែលចេញពីឡអាត់កំបាំងមួយនឹងទោះបីជាយ៉ាងណាក៏ដោយចិញ្ចឹមពួកវាសម្រាប់ធ្វើជាចំណីក៏ដោយក៏ពពួកអមតៈគឺមិនឲ្យពួកវាដាច់ពូជផងដែរគឺបន្តពីមួយជំនាន់ទៅមួយជំនាន់ធ្វើជាចំណីរបស់សត្វអារ្យរបស់អមតៈអ្នកគ្នាអញ្ចឹងហើយបានជាខ្ញុំនិយាយថាតកូលអមតៈបោះបង់ចោលគឺវាមានសំណាងជាងតកូលអមតៈដែលត្រូវបានជ្រើសរើសចំពោះវិធីដោះស្រាយជាមួយស្នាមសាក់ទាំងអស់ហ្នឹងគឺវ៉ាលីនក៏បានមានគំនិតមួយផងដែរគឺចង់ចម្រាញ់ពួកគេធ្វើជាអចងឬក៏អ្នកការពារអមតៈរបស់វ៉ាលីនណាអ្នកគ្នាដោយកន្លែងហ្នឹងគឺវ៉ាលីនបានចម្រាញ់ទៅកាន់តកូលអមតៈម្នាក់ដែលគេស្ថិតនៅក្នុងស្លឹកទី13ឯនោះអ្នកគ្នាគឺវាស្មើជាមួយនឹងការផ្លាស់ប្ដូរយ៉ាងនៅពេលដែលចម្រាញ់ធ្វើជាអ្នកការពារអមតៈនៅពេលនោះស្លឹកឬក៏ត្រានិមិត្តសញ្ញាដែលជាត្រាទេសកលក៏ត្រូវបានបាត់ចេញពីរូបរបស់គេនិយាយរួមទៅអាស្នាមត្រាទេសកលនោះមិនមែនលេខសើចនោះទេអ្នកគ្នាសូម្បីតែវ៉ាលីនឃើញហើយក៏ផ្ទះផ្អើលផងដែរក៏ដោយតែសភាពរបស់វាគឺស្មុគស្មាញខ្លាំងមែនទែនវាប្រៀបដូចជាឬឈើរាប់ពាន់លានអញ្ចឹងអីដែលសំខាន់ជាងនឹងទៅទៀតគឺអាស្នាមសាក់ទេសកលនោះគឺបានជិះចូលទៅកាន់សរសៃឈាមសាច់ក៏ដូចជាឆ្អឹងក៏ដូចជាខួរក្បាលរបស់ពួកគេទាំងស្រុងអ្នកគ្នាវាប្រៀបដូចជារាងកាយរបស់ពួកគេគឺជាស្នាមសាក់ហើយស្នាមសាក់ហ្នឹងគឺជារូបរាងកាយរបស់ពួកគេហើយវាក៏ជាមូលហេតុដែលធ្វើឲ្យពួកគេខ្លាចទៅជាទេសកលឬក៏ជាអ្នកបម្រើរបស់ពពួកអមតៈគឺពីមួយជំនាន់ទៅមួយជំនាន់គ្មានពេលវេលាបញ្ចប់ឡើយឥឡូវនេះគឺអស់និយាយអ្នកគ្នាគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកគ្នាចង់ប៉ាកាហ្វេអ្នកគ្នាអាចប៉ាកាហ្វេបានតាមរយៈ QR ដែលខ្ញុំដាក់នៅក្នុងវីដេអូហ្នឹងជាពិសេសគឺគ្នាយើងក៏ភ្លេចជួយ support ខ្ញុំម្នាក់មួយផងគឺខ្ញុំបានបើកជាមួយនឹងក្រុម VIP គឺជាការសម្រាយរឿងចូលទៅកាន់ក្រុម VIP របស់ខ្ញុំម្នាក់មួយទៅជាចុងក្រោយជូនពរអ្នកគ្នាសុខភាពល្អបន្តរឹងមាំបាយបាយ